បាទខ្ញុំបាទសែនសច្ចៈសូមជម្រាបសួរលោកអ្នកនាងដែលកំពុងតាមដានទស្សនាកម្មវិធីផ្សាយព័ត៌មានប្រចាំថ្ងៃរបស់ VD ជាទីមេត្រីបាទមេតិការព័ត៌មានសម្រាប់ថ្ងៃសុក្រទី10ខែឧសភាឆ្នាំ2024នេះរួមមានរដ្ឋាភិបាលបន្តប្រើវិធានបណ្ដេញអ្នកភូមិបឹងតមោកចេញពីដីធ្លាប់រស់នៅជិត40ឆ្នាំវិធានចាប់ខ្លួនអ្នករងគ្រោះចាញ់បោកបាទសំទោសវិធានចាប់ខ្លួនអ្នករងគ្រោះចាញ់បោកក្រុមអុកញ៉ាជាការជន់ឈ្លីរិះដែលបងពុនចិញ្ចឹមមន្ត្រីការចាប់ខ្លួនលោកស៊ុនចន្ទធីអាចមកពីសន្យាដោះស្រាយវិបត្តិបំណុលជាចំណុចរសើបមេដឹកនាំរួមទាំងព័ត៌មានមួយចំនួនទៀតនឹងជម្រាបជូនលោកអ្នកនាងជាបន្តបន្ទាប់បាទលំដាប់តទៅនេះខ្ញុំបាទសែនសច្ចៈសូមជូនព័ត៌មានពិស្ដាលោកអ្នកនាងជាទីមេត្រីសហគមន៍ក្រីក្រនៅបឹងតមោកបានបន្តប៉ះទង្គិចជាថ្មីទៀតជាមួយកម្លាំងអាជ្ញាធរជុំវិញវិធានប្រឆាំងទៅនឹងការបណ្ដេញចេញទាំងបង្ខំខណៈពួកគេទទួលបានលិខិតពីអាជ្ញាធរខណ្ឌព្រែកភ្នៅតម្រូវឲ្យពលរដ្ឋ6គ្រួសាររុះរើផ្ទះត្រឹមចុងខែឧសភានេះបាទសូមស្ដាប់សេចក្តីរាយការណ៍របស់លោកញឹមសុខនដូចតទៅពលរដ្ឋរស់នៅក្នុងតំបន់បឹងតមោកជិត40ឆ្នាំទៅនេះបានបន្តរងការប៉ះទង្គិចជាបន្តទៀតពីកងកម្លាំងរដ្ឋាភិបាលជុំវិញវិធានបណ្ដឹងចេញបើទោះបីជាផ្ទៃបឹងនៅតំបន់នោះជាង 70% ត្រូវបានកាត់ទៅឲ្យក្រុមអុកញ៉ាស្និទ្ធនឹងរដ្ឋាភិបាលក្តីដែលករណីនេះជំរុញឲ្យមានការរិះគន់ពីការបំពានសិទ្ធិមនុស្សការប៉ះទង្គិចនេះបានកើតឡើងចំពេលដែលអ្នកភូមិប្រមាណជា40នាក់បានព្យាយាមដើរហែកក្បួនទៅសាលាខណ្ឌព្រែកភ្នៅដើម្បីតវ៉ាប្រឆាំងទៅនឹងលិខិតជូនដំណឹងឲ្យពួកគេ6គ្រួសាររុះរើផ្ទះក្រោមហេតុផលសង់នៅលើចំណីផ្លូវដោយទុករយៈពេលត្រឹមថ្ងៃ24ខែឧសភាឆ្នាំ2024នេះអ្នកស្រីទឹមអុកបាននិយាយថាគាត់បានរងអំពើហិង្សាពីកងកម្លាំងអញ្ញាធមអំឡុងពេលនៃការរារាំងនោះតែថាពួកគាត់មិនព្រមរុះរើនោះទីដោយសំអាងថាបានរស់នៅទីនោះជិត40ឆ្នាំទៅហើយអ្នកមានឈ្មោះនៅក្នុងលិខិតជូនដំណឹងឲ្យរុះរើម្នាក់ទៀតគឺអ្នកស្រីសឿនស្រីសុតហៅការតម្រូវឲ្យពួកគាត់រុះរើផ្ទះនេះជាការបំពានសិទ្ធិមិនអាចទទួលយកបានចាប់តែចឹងគឺរុះរើគម្រាមកំហែងនឹងមកកឹកមកសម្រាប់ប្រជាពលរដ្ឋទាំងនោះអញ្ចឹងពួកខ្ញុំមិនអត់ទុកចិត្តចេញពីតែពួកខ្ញុំឲ្យពួកខ្ញុំសុខចិត្តស្លាប់នៅលើដីតែពួកខ្ញុំក្នុងដំណាក់កាលនេះហើយយ៉ាងណា VOD មិនទាន់អាចសុំការបំភ្លឺពីកងកម្លាំងចុះទៅទប់ស្កាត់ប្រជាពលរដ្ឋនោះបាននៅឡើយទីស្ថាបនិកនៃគណៈបកកាយទម្រង់កម្ពុជានិងជាអតីតតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិលោកអ៊ូចន្ទរតបាននិយាយថាវិធានការបង្ខំឲ្យចាកចេញវាជាការបំពានសិទ្ធិបើពលរដ្ឋទាំងនោះរស់នៅទីតាំងនោះយូរឆ្នាំដោយការអះអាងមែនការសម្រេចចិត្តផ្សេងៗនេះខ្ញុំមើលទៅវាបង្ហាញពី
អានេះយុទ្ធសាស្ត្រសង្គមសម្រាប់ប្រជាប្រដ្ឋទាំងលោកទៅរស់នៅនឹង20 30ឆ្នាំហើយទីបំផុតត្រូវបានបណ្ដឹងចេញណាហើយបែរជាដីនឹងត្រូវបានទៅញាបានទៅក្រុមហ៊ុនទៅវិញការអាងនេះស៊ីគ្នាទៅនឹងនយោបាយចាត់ការទូទៅនៃអង្គការការពារសិទ្ធិមនុស្សលីកាដូលោកអំសំអាតលោកអំសំអាតបានគូបញ្ជាក់ថាការបណ្ដឹងចេញវាជាវិធានបំពេញលើគោលការណ៍សិទ្ធិមនុស្សនិងកតិកាសញ្ញាអន្តរជាតិដែលអាជ្ញាធររដ្ឋត្រូវជៀសវាងដែលទីផ្ទះសំបានត្រូវទុករឿងពួកគាត់អាចប្រឈមរងអំពើហិង្សាឬក៏ការចាប់ខ្លួនណាមួយទៀតទៅណាតាមបទពិសោធន៍កន្លងមកដែលបញ្ហាច្បាស់នេះវាជាបញ្ហាមួយមិនល្អក្នុងការតាក់ទងជាមួយនឹងលំនៅឋានសម្រុំរបស់ប្រជាពលរដ្ឋនោះផ្ទៃបឹងតមោកដែលជាសម្បត្តិរដ្ឋជាង 70% នៃផ្ទៃបឹងត្រូវបានរដ្ឋាភិបាលដែលដឹកនាំដោយលោកហ៊ុនសែនកាត់ជាបន្តបន្ទាប់ឲ្យក្រុមហ៊ុនឯកជននិងមនុស្សមួយចំនួនស្និទ្ធនឹងគ្រួសារលោកតាមអនុក្រឹត្យចុះថ្ងៃទី25ខែតុលាឆ្នាំ2018លោកហ៊ុនសែនបានកាត់ដីបឹងតមោកឲ្យទៅលោកស៊ីជីនពៅជាង45ហិកតាបន្ទាប់មកនៅខែមេសាឆ្នាំ2019លោកហ៊ុនសែនបន្តកាត់ដីបឹងតមោកជាង45ហិកតាទៀតទៅឲ្យលោកស្រីស៊ុយសុផានម្ចាស់ក្រុមហ៊ុនផានអ៊ីមិចដែលល្បីឈ្មោះនៅក្នុងចំនួនដីធ្លីជាមួយសហគមន៍បូរីកៃឡាលើសពីនេះនៅថ្ងៃទី20ខែធ្នូឆ្នាំ2020លោកហ៊ុនសែនបានកាត់ដីនៅបឹងតមោកជាង166ហិកតាទៀតឲ្យឈ្មោះអ៊ុយបូរីនិងឈ្មោះគុងសុធីខណៈអ្នកស្រីគឹមហៀងភរិយាអុកញ៉ាលីយ៉ុងផាត់ក៏ទទួលបានដីបឹងតមោក30ហិកតាដែរនៅឆ្នាំ2020នោះជាមួយគ្នានេះលោកស្រីជាសុផាម៉ាដែនកូនស្រីបង្កើតរបស់លោកជាសុផារាអតីតរដ្ឋមន្ត្រីក្រសួងដែនដីនគរូបនីយកម្មនិងសំណង់និងអុកញ៉ាគិតម៉េងនៅចុងឆ្នាំ2023ក៏ទទួលបានដីបឹងតមោកម្នាក់ៗចំនួន10ហិកតាផងដែរតែយ៉ាងណាប្រជាសហគមន៍ក្រីក្រនៅតំបន់បឹងតមោកជាង70គ្រួសារកាលពីថ្ងៃទី11ខែមករាឆ្នាំ2024បានស្នើរដ្ឋាភិបាលកាត់ជ្រៀលដីនៅតំបន់បឹងតមោកទំហំ4ហិកតាឲ្យពួកគេរស់នៅបន្តតែគ្មានការឆ្លើយតបបើតាមរបាយការណ៍សហគមន៍ធាងត្នោតការកាត់ជ្រៀលដីផ្ទៃបឹងតមោកបណ្ដាលឲ្យប្រជាពលរដ្ឋចំនួន250គ្រួសាររស់នៅភាគខាងជើងនៃបឹងតមោកស្ថិតនៅក្នុងភូមិសំរោងត្បូងសង្កាត់សំរោងខណ្ឌព្រែកភ្នៅរាជធានីភ្នំពេញកំពុងប្រឈមទៅនឹងការបណ្ដឹងចេញដោយបង្ខំដោយពួកគេម្នាក់ៗជាប់បណ្ដឹងពី3ទៅ4បណ្ដឹងនៅតុលាការដែលដើមបណ្ដឹងជាអាជ្ញាធររដ្ឋជុំវិញបញ្ហានេះក្រុមអង្គការសង្គមស៊ីវិលចំនួន38ស្ថាប័នធ្លាប់បានចេញសេចក្តីថ្លែងការណ៍រួមដោយសម្ដែងនូវការព្រួយបារម្ភយ៉ាងខ្លាំងចំពោះសន្តិសុខរបស់សហគមន៍សំរោងត្បូងនេះពួកគេបង្ហាញការព្រួយបារម្ភនេះដោយសារតែមានពលរដ្ឋចំនួន18នាក់ត្រូវបានរងពាក្យបណ្ដឹងពីអាជ្ញាធរទៅកាន់តុលាការពីបទចោទប្រើអំពើហិង្សាដោយចេតនានិងប្រឆាំងមន្ត្រីរាជការសាធារណៈដែលអាចទទួលទោសធ្ងន់នៅគ្រាដែលពលរដ្ឋម្នាក់បានរត់គេចខ្លួនដោយសារតែបានចេញមុខការពារដីផ្ទះសម្បែងរបស់ពួកគេនៅសហគមន៍ក្រីក្របឹងតមោកនេះខ្ញុំញឹមសុខន VOD បាទលោកនេនជាទីមេត្រីអ្នកខ្លលមើលសង្គមចាត់ទុកថា
វិធានចាប់ខ្លួនក្រុមជនរងគ្រោះចាញ់បោកក្រុមអុកញ៉ាគឺជាបរាជ័យនៃប្រព័ន្ធយុត្តិធម៌នៅកម្ពុជាដែលត្រូវកែលម្អបន្ទាន់ដើម្បីទប់ស្កាត់កុំឲ្យមានវិបត្តិសង្គមធ្ងន់ធ្ងរបាទព័ត៌មាននេះរាយការណ៍ជូនឲ្យខ្ញុំបាទសែនសច្ចៈអ្នកឃ្លាំមើលហៅវិធានចាប់ខ្លួនជនរងគ្រោះចាញ់បោកក្រុមអុកញ៉ាគឺជាបរាជ័យនៃប្រព័ន្ធយុត្តិធម៌នៅកម្ពុជាប្រៀបបាននឹងការមាក់ងាយរាជជាម្ចាស់ឆ្នោតដែលបងពុនបើកប្រាក់ខែចិញ្ចឹមមន្ត្រីដែលត្រូវកែលម្អបន្ទាន់ដើម្បីទប់ស្កាត់ចលាចលសង្គមនៅដើមខែឧសភានេះអញ្ញាធិបានចាប់ខ្លួនអ្នកតវ៉ា3នាក់នៅពេលប្រមូលផ្ដុំរោគដំណោះស្រាយជុំវិញការជាប់គាំងការសាងសង់ផ្ទះនៅបរិយា KP ម៉នដានីក្នុងខេត្តកំពង់ស្ពឺខណៈស្ត្រីម្នាក់ដែលជាតំណាងជនរងគ្រោះចាញ់បោកអតីតអុកញ៉ាលេងចាណាត្រូវបានឃុំខ្លួនបន្ទាប់ពីចេញមុខដឹកនាំទាមទាររោគយុត្តិធម៌ឲ្យជនរងគ្រោះលោកប៊ុនសុធុនវ័យ32ឆ្នាំដែលអះអាងថាចាញ់បោកអតីតអុកញ៉ាលេងចាណាអស់ថវិកាជាង 60,000 ដុល្លារសហរដ្ឋអាមេរិកបានប្រាប់ VD ថាការចាប់ខ្លួនតំណាងរបស់គាត់បានគំរាមដល់ជនរងគ្រោះផ្សេងទៀតមិនឲ្យចេញតវ៉ាដែលធ្វើឲ្យលោកអស់សង្ឃឹមក្នុងការទាមទាររោគយុត្តិធម៌ដូចវិញនិយាយមួយទៀតគឺថាវាអត់មានសង្ឃឹមអីបណ្ដោយទៅចេញមុខតវ៉ាទៅគឺមានតែការចាប់ខ្លួនតែចាប់ខ្លួនលក្ខណៈចាប់ខ្លួនជនរងគ្រោះទៅវិញចាប់ខ្លួនជនចោរបោកអត់ចាប់ទៅចាប់ជនរងគ្រោះវិញខ្ញុំទៅពេលអញ្ចឹងខ្ញុំនឹកថាទន្ទឹងចិត្តចំណែកអតិថិជនម្នាក់ទៀតទិញផ្ទះនៅបរិយា KP ម៉នដានីគម្រោង29ក្នុងខេត្តកំពង់ស្ពឺបានប្រាប់ VD ក្នុងលក្ខខណ្ឌមិនបញ្ចេញឈ្មោះថាលោកបង់លុយសុទ្ធ73,000ដុល្លារឲ្យបុរីនេះដោយភាគីបុរីសន្យាថា24ខែអាចចូលរស់នៅបានតែ73ឆ្នាំហើយលោកមិនទទួលបានផ្ទះនោះទេលោកថាក្រុមអតិថិជនបានរកការអន្តរាគមន៍ពីថ្នាក់ខេត្តថ្នាក់ក្រសួងដាក់ញត្តិទៅខុទ្ទកាល័យនាយករដ្ឋមន្ត្រីតែមិនទាន់ទទួលបានដំណោះស្រាយទើបក្រុមអតិថិជនប្រើជំរើសប្រមូលផ្ដុំគ្នាដើម្បីទាមទាររោគយុត្តិធម៌តែយើងជាអតីតជនរងគ្រោះជាមួយដាក់ជាពជាពរដ្ឋផ្លូវត្រង់ណាការទិញដូរគឺយើងបានបង់លុយទៅឲ្យបរិយាហើយហើយបរិយាក៏អត់មានបញ្ញាទេក្នុងការសាងសង់ទឹកការពេលវេលាណាស់ទេហើយការដោះស្រាយតែឈានដល់កន្លងមើលដល់លេខកមកលើកទី2លើកទី3លើកឡោរាប់រំដប់លើកឈានត្រាក់មកដល់កន្លងមើលមកដល់អត់ដែរអញ្ចឹងវាយើងឃើញការដោះស្រាយមានការយឺតយ៉ាវណាស់អត់មានដំណោះស្រាយអញ្ចឹងតែឈានឲ្យអតីតពរដ្ឋហ្នឹងមានការជួបជុំគ្នាហ្នឹងណាជុំវិញរឿងនេះអតីតអ្នកវិភាគនឹងវាតម្លៃនៃវិទ្យាស្ថានស្រាវជ្រាវគោលនយោបាយដែលមានមូលដ្ឋាននៅសហរដ្ឋអាមេរិកលោកមីកសវណ្ណារាបានហៅការបង្ក្រាបពីអាញាធរនេះថាគឺជាការមើងងាយរាជជាម្ចាស់ឆ្នោតដែលបង្ហាញពីការដឹកនាំដែលគ្មានការទទួលខុសត្រូវរបស់រដ្ឋាភិបាលប្រជាពលរដ្ឋខុសឬត្រូវយ៉ាងណាក៏ដោយគឺយើងប្រើរបៀបការសម្របសម្រួលនីតិវិធីដោះស្រាយគ្មានអ្វីដែលសន្តិភាពណាគ្មានអ្វីដែលស្ងាត់ស្ងៀមណាត្រូវរើគ្នាណាដែលមិនមានការស្វែងរកដំណោះស្រាយដាក់បញ្ហាលើតុទេបើយើងបង្កើតនៅនានាការរឹសអើងគណៈបកយើងបង្កើតនានាការនៅបកពួកគ្រួសារនិយមនៃអង្គើពុករលួយហើយយើងបាយជាមិនដោះស្រាយឲ្យពលរដ្ឋដែលជាម្ចាស់ប្រទេសម្ចាស់សិលឹកឆ្នោតអានឹងយើងបោកឆ្នាំងបាយរបស់ប្រជារាស្ត្រអានឹងយើងវាយក្បាលរបស់ជារះពេលដែលយើងបានអំណាចអញ្ចឹងយើងមិនមែនជាអ្នកដឹកនាំដ៏ឆ្លៀសវៃក្នុងការរូបដំណោះស្រាយទេប្រធានព្រឹទ្ធសភាលោកហ៊ុនសែនកាលនៅកាន់តំណែងជានាយករដ្ឋមន្ត្រីនៅក្នុងពិធីប្រគល់សញ្ញាបត្រដល់និស្សិតសាកលវិទ្យាល័យភូមិមិនរដ្ឋបាលកាលពីខែកុម្ភៈឆ្នាំ2020ធ្លាប់ថ្លែងថាមន្ត្រីរាជការគឺជាខ្ញុំបម្រើដ៏ស្មោះត្រង់របស់ប្រជារាស្ត្រមន្ត្រីរបស់យើងជានិច្ចកាលត្រូវរំលឹកខ្លួនឯងថាខ្លួនគឺជាអ្នកបម្រើប្រជាជនមិនមែនជាចៅហ្វាយប្រជាជនទេចំណុចនេះត្រូវគិតឲ្យបានហើយត្រូវជានិច្ចកាល24ម៉ោងលើ24ម៉ោងមិនអាចធ្វេសប្រហែសបានមួយនាទីណាឡើយត្រូវចាំឲ្យច្បាស់យើងមិនមែនជាចៅហ្វាយរបស់ប្រជាជនទេយើងគឺជាខ្ញុំបម្រើដ៏ស្មោះត្រង់បំផុតរបស់ប្រជាជនទីប្រឹក្សាគណៈបកកម្លាំងជាតិលោករងឈុននិយាយថាសាររបស់មេដឹកនាំនេះ
ត្រូវបានបំពេញដោយមន្ត្រីថ្នាក់ក្រោមដោយបានចាប់ចងពលរដ្ឋតាមទំនឹងចិត្តដែលនេះគឺជាការផ្ទុយពីស្មារតីរដ្ឋធម្មនុញ្ញចំពោះវិធីនៃរបស់អាជ្ញាធរគឺយកអាការចាប់ខ្លួននឹងជាការគម្រាមកំហែងបំបាក់ស្មារតីនៃការតស៊ូរបស់ប្រជាពលរដ្ឋហើយបង្ហាញអំពីការខ្លាចការពិតរឿងទាំងអស់នេះជាការពិតនៅពេលដែលពលរដ្ឋទទួលរងអយុត្តិធម៌បើយើងនិយាយពីក្របខ័ណ្ឌនៃច្បាប់អាជ្ញាធរត្រូវធានាការពារនៅសុវត្ថិភាពរបស់ពលរដ្ឋហើយចូលរួមស្វែងរកដំណោះស្រាយជួយពលរដ្ឋនៅពេលដែលគាត់សម្ដែងមតិធ្វើការទាមទាររបស់យុត្តិធម៌កាលពីថ្ងៃទី5ខែឧសភាមានករណីផ្ទុះការតវ៉ានៅឃុំព្រះនិព្វានស្រុកគងពិសីខេត្តកំពង់ស្ពឺទាមទារឲ្យម្ចាស់បុរី KP អ្នកស្រីមនដានីដោះស្រាយបញ្ហាជាប់គាំងការសាងសង់បុរីជាង3ឆ្នាំខណៈអ្នកតវ៉ា3នាក់ត្រូវបានចាប់ខ្លួនជំរុញឲ្យអ្នកតវ៉ាជាង200នាក់បានរំសាយការប្រមូលផ្ដុំភ្លាមៗក្រោយឃុំខ្លួនបានមួយយប់អ្នកទាំង3នោះត្រូវបានដោះលែងឲ្យមានសេរីភាពវិញកាលពីរសៀលថ្ងៃទី6ខែឧសភាដោយឡែកកាលពីថ្ងៃទី2ខែឧសភាជនរងគ្រោះដែលចាញ់បោកអតីតអុកញ៉ាលេងចនាជាង300នាក់បានរំសាយការតវ៉ាទាមទាររោគយុតិធធឲ្យតំណាងពួកគេគឺអ្នកស្រីរ៉េតសុធីដាក្រោយកម្លាំងសមត្ថកិច្ចខេត្តសៀមរាបគម្រាមចាប់ខ្លួនពួកគេបន្ថែមទៀតបើនៅបន្តតវ៉ាអ្នកស្រីរ៉េតសុធីដាគឺជាតំណាងឲ្យជនរងគ្រោះជិត 3,000 នាក់ក្នុងចំណោមពលរដ្ឋរាប់ពាន់នាក់ទៀតដែលបានចាញ់បោកអតីតអុកញ៉ាលេងចនាត្រូវបានសមត្ថកិច្ចចាប់ខ្លួនក្នុងរាជធានីភ្នំពេញក្រោយស្ត្រីរូបនេះតែងតែចេញមុខយ៉ាងសកម្មដើម្បីទាមទាររោគយុតិធម៌ឲ្យជនរងគ្រោះជាបន្តបន្ទាប់មាត្រា35នៃរដ្ឋធម្មនុញ្ញកម្ពុជាចែងថាសេចក្តីស្នើទាំងឡាយរបស់ប្រជាពលរដ្ឋត្រូវបានទទួលការពិនិត្យនិងការដោះស្រាយយ៉ាងម៉ត់ចត់ពីអង្គការរដ្ឋយ៉ាងណាក្តីក្រុមអ្នកឃ្លាំមើលបានព្រមានថាបើបកកណ្ដាលអំណាចបន្តដឹកនាំប្រទេសដោយកិច្ចវេះមិនព្រមរកដំណោះស្រាយឲ្យជនរងគ្រោះហើយបែរជាចាប់ចងមនុស្សតាមទំនឹងចិត្តបែបនេះនៅពេលដែលម្ចាស់ឆ្នោតអស់ការអត់ធ្មត់ពេលនោះភាពចលាចលសង្គមនឹងកើតមានឡើងគណៈប្រជាប្រដ្ឋគឺជាអ្នកបងពុនផ្ដោប្រាក់ខែឲ្យមន្ត្រីរាជការខ្ញុំបាទសែនសច្ចៈ VOD បាទលោកនាងជាទីមេត្រីងាកទៅចាប់អរំព័ត៌មានពាក់ព័ន្ធទៅនឹងការចាប់ខ្លួនប្រធានគណៈបកកម្លាំងជាតិលោកស៊ុនចន្ទធីវិញម្ដងបាទអ្នកខ្លោមមើលគិតថាករណីចាប់ខ្លួនលោកស៊ុនចន្ទធីនេះគឺអាចមកពីការបង្ហើបគំនិតដោះស្រាយវិបត្តិបំណុលពលរដ្ឋដែលគណៈបកកណ្ដាលខ្លាចចាញ់ឆ្នោតបាទព្រោះច្រើនទស្សវត្សទៅនេះបកកណ្ដាលមិនអាចធ្វើបានដែលធ្វើឲ្យពលរដ្ឋច្រើនលៀងអ្នកបាទសំទោសដែលធ្វើឲ្យពលរដ្ឋច្រើនលៀនអ្នកផងនឹងវិបត្តិនេះបាទសូមស្ដាប់សេចក្តីរាយការណ៍របស់លោកពលសម្បត្តិដូចតទៅក្រុមអ្នកតាមដានលើកឡើងថាវិធានការចាប់ខ្លួនមេរិកនំគណៈបកកម្លាំងជាតិលោកស៊ុនចន្ទធីអាចមកពីការបង្ហាប់គំនិតដោះស្រាយបញ្ហាវិបត្តិបំណុលជូនពលរដ្ឋទោះថាច្រើនទស្សវត្សទៅនេះគណៈបកកណ្ដាលបរាជ័យក្នុងការទប់ស្កាត់វិបត្តិបំណុលធ្វើឲ្យពលរដ្ឋស្ទើរពេញផ្ទៃប្រទេសជួបបញ្ហាវិបត្តិបំណុលលោកស៊ុនចន្ទធីត្រូវបានចាប់ខ្លួនកាលពីថ្ងៃប្រហ័សទី9ឧសភាបន្ទាប់ពីលោកត្រឡប់មកពីប្រទេសជប៉ុនវិញក្រុមបទចាត់ថាញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមការចាប់ខ្លួនមេបករុកនេះបន្ទាប់ពីលោកនិយាយប្រាប់ទៅអ្នកគាំទ្រនៅប្រទេសជប៉ុនថាលោកចង់ឃើញការបោះឆ្នោតខាងមុខនេះដំណើរការទៅមានលក្ខណៈសេរីត្រឹមត្រូវនិងយុត្តិធម៌លោកចន្ទធីសម្អាងថាបទពិសោធន៍នៃការរំលាយគណៈបកសង្គ្រោះជាតិអំឡុងឆ្នាំ2017ជំរុញឲ្យកម្ពុជារងទនកម្មពីសហគមន៍អន្តរជាតិដោយជាការដកប្រព័ន្ធអនុគ្រោះពន្ធ EBA របស់សហភាពអឺរ៉ុបនិងការដាល់អាមេរិកមិនបន្តអនុគ្រោះពន្ធ GSP ជាដើមដែលថាការនេះនឹងធ្វើឲ្យប៉ះពាល់ដល់ជីវភាពកម្មករនិងសេដ្ឋកិច្ចទាំងមូលបន្ថែមពីនេះលោកថាបរិបទនេះនឹងធ្វើឲ្យប្រជា 90% ជាប់បំណុលធនាគារដែលថាបើគណៈបកលោកឆ្នោតឆ្នោតនៅឆ្នាំ2028បានដឹកនាំរដ្ឋាភិបាលលោកនឹងដោះស្រាយបញ្ហានេះជាចំណុចអាទិភាពគោលនយោបាយអាទិភាពទី1ដែលគណៈបកកម្លាំងជាតិត្រូវធ្វើគឺយើងរៀបចំរកមជ្ឈបាយ
ដោះបំណុលជូនវិជារាជខ្មែរទាំងអស់ឲ្យតែបានជាលើកដំបូងបងគេធ្វើបានតាប្រទេសជិតខាងយើងប្រទេសថៃយើងយុរដ្ឋមន្ត្រីឡើងតំណាងយើងដែរមែនទេបងគេឡើងមកភ្លាមសេដ្ឋកិច្ចគេលំបាកដូចយើងដែរប្រជារាស្ត្រជាពាក់បំណុលធនាគារវាន់កោដូចយើងដែរអញ្ចឹងគេជួយសម្រាប់បន្តពលរដ្ឋគេគេបញ្ជាឲ្យពលរដ្ឋគេអកាបងសងទៅធនាគារប្រហែល3ឆ្នាំហ៎អញ្ចឹងពេលរដ្ឋាភិបាលថ្មីនឹងនាំឲ្យគណៈបកកម្លាំងជាតិក៏យើងធានាពញាពេលបងទៅធនាគាររបស់ប្រជាពលរដ្ឋយ៉ាងតិច5ឆ្នាំដែរយ៉ាងតិចមិនអាណត្តិមកអីទេលោកបន្ថែមទៀតថានៅប្រទេសថៃគេធ្វើបានហើយថាគណៈបកលោកនឹងធ្វើល្អប្រសើរជាងនេះគេធ្វើបានតាប្រទេសជិតខាងយើងប្រទេសថៃយើងយុរដ្ឋមន្ត្រីឡើងតំណាងយើងដែរមែនទេបងគេឡើងមកភ្លាមសេដ្ឋកិច្ចគេលំបាកដូចយើងដែរប្រជារាស្ត្រជាពាក់បំណុលធនាគារវាន់កោដូចយើងដែរអញ្ចឹងគេជួយសម្រាប់បន្តពលរដ្ឋគេគេបញ្ជាឲ្យពលរដ្ឋគេអកាបងសងទៅធនាគារប្រហែល3ឆ្នាំហ៎អញ្ចឹងពេលរដ្ឋាភិបាលថ្មីនឹងនាំឲ្យគណៈបកកម្លាំងជាតិក៏យើងធានាពញាពេលបង់ទៅធនាគាររបស់ប្រជាពលរដ្ឋយ៉ាងតិច5ឆ្នាំដែរយ៉ាងតិចមិនអាណត្តិមកអីទេអ្នកតំណាងរាជគណៈបកសង្គមជាតិលោកអ៊ុំសំអាននិយាយថាបញ្ហាបំណុលជាចំណុចរសើបរបស់គណៈបកកណ្ដាលអំណាចគ្រួសារតកុលហ៊ុនគណៈមេរិកនំគ្រួសាររុកនោះគ្មានលទ្ធភាពដោះស្រាយទើបចាត់វិធានការបំបិតមាត់ព្រោះខ្លាចពលរដ្ឋរងការបះបោរបន្ថែមពីនេះលោកសំអាននិយាយថាជាទម្លាប់អាក្រក់មេរិកនំផ្ដាច់ការគឺមិនចង់ឃើញពលរដ្ឋរើខ្លួនចេញពីវិបត្តិបំណុលទេដើម្បីខ្លួនងាយស្រួលជិះជាន់គៀបសង្កត់និងធ្វើបាបដោយឧទាហរណ៍មេរិកនំកូរ៉េខាងជើងជាដើមតែរឿងបំណុលឆ្នាំបាយគាត់ប៉ះពាល់ដល់ជីវភាពគាត់តលតែម្ដងដូច្នេះគាត់កណាគាត់អត់សុបាយគាត់គេរំពោះតសម្បត្តិគាត់តាមរយៈគាត់យកប្លង់ដីប្លង់ផ្ទះអីទៅប្រចាំនៅធនាគារអីហ្នឹងណាហ្នឹងគាត់ទំពាក់បំណុលទៅទៅបនកដំណាក់កាលណាមួយគាត់និយាយគាត់ទូហ៎ទូដល់ទូខ្លាំងអាចឈានទៅដល់ការទម្លាក់រដ្ឋាភិបាលហ្នឹងពីអំណាចព្រោះឥឡូវនេះបំណុលហ្នឹងគឺជំពាក់បំណុលបនកមិនថាមានលុយសងទៅធនាគារតែម្ដងណាបើអ្នកចាញ់បោកអង្គញាហ្នឹងគឺជាប់តែម្ដងអត់មានលុយបង់ទៅធនាគារហ្នឹងតែម្ដងមានតែគេឲ្យគេរឹបអស់ផ្ទះនៅដីដីស្រែហ្នឹងតែម្ដងណាឬតបសម្បត្តិគាត់តែម្ដងហ្នឹងអញ្ចឹងបានជារដ្ឋាភិបាលរួចបរំខ្លាចប្រជាពលរដ្ឋដែលជំពាក់បំណុលធនាគារបនករាប់លានអ្នកហ្នឹងអាចនឹងធ្វើបាតកម្មឈានទៅដល់ការទម្លាក់រដ្ឋាភិបាលដែលមិនអាចដោះស្រាយបំណុលបញ្ហានេះលោកហ៊ុនសែនអំឡុងខែមិថុនាឆ្នាំ2015ធ្លាប់គម្រាមវាខ្នោះនយោបាយទាំងឡាយណាដែលហ៊ានសន្យាដោះស្រាយបំណុលជូនពលរដ្ឋក្រោយពីសម្ដេចក្រមព្រះនរោត្តមរណរដ្ឋប្រធានគណៈបកហ៊ុនសំពេចពេលនោះផ្ញើសារថាទ្រង់នឹងសងបំណុលចំនួនប្រជាពលរដ្ឋដែលជាពាក់បំណុលធនាគារទាំងអស់បើគណៈបកហ៊ុនសំពេចរបស់ទ្រង់ឈ្នះឆ្នោតថ្នាក់ជាតិនៅឆ្នាំ2018លោកហ៊ុនសែននៅពេលនោះចាត់ទុកថាការឃោសនាបែបនេះគឺជាការឃោសនាបែបថោកទាបបោកប្រាស់ប្រជាពលរដ្ឋគណៈពលរដ្ឋកាន់តែច្រើនធ្លាក់ក្នុងវិបត្តិបំណុលអ្នកប្រឹក្សាយោបល់ផ្នែកអភិវឌ្ឍផ្នែកកំណត់នឹងការស្រាវជ្រាវលោកសេចក្ដីជាតិនិយាយថាតាមការសង្កេតរបស់លោកមេរិកនំគណៈបកកណ្ដាលអំណាចមិនអាចដោះស្រាយបញ្ហាវិបត្តិបំណុលជូនប្រជាពលរដ្ឋបានទេដរាបណាមិនកែតម្រង់ប្រព័ន្ធយុតិធធតពួកនិយមនិងអំពើពុករលួយនោះលោកបន្តថាអំពើពុករលួយជាកត្តារាំងស្ទះនៃការអភិវឌ្ឍជាតិនិងបង្កើនវិបត្តិបំណុលកាន់តែច្រើនបន្ថែមទៀតដល់ប្រជាពលរដ្ឋខ្មែរបើគ្មានការទប់ស្កាត់ជាបន្តនោះទេបន្ថែមពីនេះលោកសុជាតិយល់ថា
ដើម្បីរើខ្លួនចេញពីវិបត្តិបំណុលដ៏រ៉ាំរ៉ៃនេះពលរដ្ឋត្រូវហ៊ានធ្វើការសម្រេចចិត្តជ្រើសរើសមេរៀននាំដែលខ្លួនពេញចិត្តដើម្បីដោះស្រាយបញ្ហាវិបត្តិបំណុលទាំងនោះពជាបរតគាត់ត្រូវពិនិត្យមើលទៅលើទស្សនវិជ្ជានយោបាយនៅក្នុងប្រទេសកម្ពុជាតើបំណុលរបស់គាត់មានចំណុចពាក់ជាមួយនឹងស្ថានភាពនយោបាយអត់បើសិនជាគាត់ពិចារណាទៅឃើញថាមានពាក់ព័ន្ធជាមួយនឹងទស្សនវិជ្ជាឬក៏ស្ថានភាពនយោបាយស្មុគស្មាញនិងចាក់ stress ដែលនាំឲ្យពួកគាត់មិនអាចគ្រប់គ្រងនិងប្រើប្រាស់បំណុលបានល្អទេគាត់គួរតែធ្វើការសម្រេចចិត្តមួយតាមរយៈការបោះឆ្នោតនៅរៀងរាល់5ឆ្នាំម្ដងដើម្បីរកបុគ្គលរកគណៈបកនយោបាយណាមួយដែលមានសមត្ថភាពគ្រប់គ្រាន់នៅក្នុងការដោះស្រាយហើយមានការទទួលខុសត្រូវចំពោះរឿងរ៉ាវទាំងអស់ហ្នឹងដែលគាត់ជួបប្រទះបើតាមរបាយការណ៍ Credit Bureau Cambodia ឬហៅកាត់ថា CBC ចេញផ្សាយកាលពីចុងខែមីនាឆ្នាំ2024បានឲ្យដឹងថាពលរដ្ឋ75លាននាក់ជាប់បំណុលដោយឡែករបាយការណ៍ចេញផ្សាយដោយអង្គការ Ligado កាលពីខែមិថុនាឆ្នាំ2020រកឃើញថាគណៈកម្មការនីកាត់ដេររោងចក្ររាប់ម៉ឺនអ្នកនៅប្រទេសកម្ពុជានឹងជួបការលំបាកជាខ្លាំងក្នុងការសងបំណុលមីក្រូហិរញ្ញវត្ថុនៅពេលដែលពួកគាត់ត្រូវបានបញ្ឈប់ពីការងារហើយរោងចក្រដែលពួកគាត់ធ្វើការត្រូវបានផ្អាកដំណើរការបន្ថែមពីនេះពលរដ្ឋច្រើនម៉ឺនអ្នកទៀតកំពុងជួបវិបត្តិបំណុលដោយសារចាញ់បោកក្រុមអុកញ៉ាដែលស្និទ្ធជាមួយនឹងរដ្ឋាភិបាលដែលគណៈបកកណ្ដាលអំណាចបានដោះស្រាយបានដោយជាជនរងគ្រោះការចាញ់បោកអុកញ៉ាជាសរនអុកញ៉ាហ៊ីគឹមហុងអុកញ៉ាលេងចាណាអុកញ៉ាលេងនវត្រានិងក្រុមហ៊ុន CIC ជាដើមខ្ញុំបាទប៉ុលសម្បត្តិ VOD បាទលោកនាងជាទីមេត្រីនៅថ្ងៃនេះដែរ VOD មានកិច្ចសម្ភាសមួយពាក់ព័ន្ធទៅនឹងចំណាប់អារម្មណ៍លើព្រឹត្តិការណ៍ជាតិនិងអន្តរជាតិប្រចាំសប្តាហ៍ដើម្បីជ្រាបច្បាស់សូមប្រិមិត្តទស្សនាបទសម្ភាសរវាងកញ្ញាប៉ាសុខេងជាមួយនឹងលោកប៉ាងួនទៀងដែលជាប្រធានស្ថាប័នសារព័ត៌មាន VOD ដូចតទៅចា៎នេះខ្ញុំប៉ាសុខេងសូមជម្រាបសួរប្រិមិត្តជាទីមេត្រីចា៎លោកនាងនៅថ្ងៃនេះយើងមានបទសម្ភាសមួយជាមួយលោកប៉ាងួនទៀងប្រធានស្ថាប័នសារព័ត៌មាន VOD ដែលលោកនឹងលើកឡើងពាក់ព័ន្ធនឹងព្រឹត្តិការណ៍ប្រចាំសប្តាហ៍ក្នុងនោះមានផ្ដោតទាំងព្រឹត្តិការណ៍ជាតិនិងអន្តរជាតិនេះខ្ញុំសូមជម្រាបសួរលោកងួនទៀងចាសូមជម្រាបសួរសុខេងបាទចាសូមអរគុណលោកងួនទៀងដែលបានចំណាយពេលវេលាចូលរួមចាអញ្ចឹងយើងសូមផ្ដោតពីព្រឹត្តិការណ៍ជាតិមុនចាសូមជើញសម្រាប់ព្រឹត្តិការណ៍ជាតិខ្ញុំមានចំណុចទី2សុខេងចំណុចទី1គឺតាក់ទងទៅនឹងការជីកប្រេក Funon ហើយចំណុចទី2ទៅនឹងការចាប់ខ្លួនប្រធានគណៈបកកម្លាំងជាតិគឺលោកស៊ុនចន្ទធីសម្រាប់ប្រេក Funon នេះសុខេងខ្ញុំឃើញមានទស្សនៈពីរគឺទស្សនៈមួយហ្នឹងគឺស្របជាមួយនឹងរដ្ឋាភិបាលវៀតណាមដែលប្រតិកម្មទៅនឹងការជីកប្រេកនេះយើងនិយាយភាសាសាមញ្ញថាប្រឆាំងទៅនឹងការជីកប្រេកនេះប៉ុន្តែឆ្លៀតឱកាសនេះគឺលោកហ៊ុនសែនក៏គាត់បានចេញមុខដោយចំហគាត់ប្រឆាំងទៅនឹងប្រតិកម្មរបស់ប្រទេសវៀតណាមនេះហើយចំណុចនេះលោកហ៊ុនសែនចង់បង្ហាញទៅប្រជាប្រដ្ឋខ្មែរថាគាត់ជាអ្នកជាតិនិយមហើយគាត់ជាអ្នកក្លាហានក្នុងការប្រឆាំងនឹងប្រទេសវៀតណាមប៉ុន្តែចំពោះខ្ញុំខ្ញុំថាណាគាត់ដឹងដែរថាលោកហ៊ុនសែនគឺជាមេនរខ្វែមួយរូបដែលត្រូវបានលើកឲ្យកាន់អំណាចដោយរដ្ឋាភិបាលវៀតណាមហើយយើងឃើញនៅក្នុងប្រវត្តិនៃការដឹកនាំរបស់គាត់គឺគាត់មិនដែរហ៊ានប្រឆាំងនឹងប្រទេសវៀតណាមទេគឺគាត់ធ្វើអ្វីៗគឺស្របឬក៏ស្របសម្រួលជាមួយប្រទេសវៀតណាមពេលខ្លះម្ដងម្កាលគាត់ឆ្លៀតឱកាសនៃការធ្វើប្រជាប្រដ្ឋក្នុងចំណោមប្រជាប្រដ្ឋខ្មែរតាមរយៈការបង្ហាញនៃកាយវិការជាតិនិយមខ្ញុំឧទាហរណ៍ដូចការបណ្ដេញជនជាតិវៀតណាមខ្លះអីអញ្ចឹងប៉ុន្តែទីផុតជនជាតិវៀតណាមដែលលោកហ៊ុនសែនបណ្ដេញទៅស្រុកវិញនោះវៀតណាមមិនទទួលចូលស្រុកនៅតែវិលមករស់នៅក្នុងប្រទេសកម្ពុជាដដែលទី1ទី2នៅពេលដែលមានការស្នើសុំពីមេដឹកនាំវៀតណាមឲ្យលោកហ៊ុនសែនមើលខុសត្រូវជនជាតិវៀតណាមជាបន្តបន្ទាប់ហ្នឹងយើងឃើញ
ចំណុចជាច្រើនដែលលោកហ៊ុនសែនបង្ហាញនៅចំណុចស្របហ្នឹងគឺទី1ការប្រោសសេចក្តីឲ្យជនជាតិវៀតណាមហើយទី2ជនជាតិវៀតណាមនៅកំពង់ឆ្នាំងត្រូវបានលោកហ៊ុនសែនទទួលយកនៅក្នុងការរៀបចំឲ្យមានលំនៅឋានអីចឹងដូច្នេះតើតើមកប្រៃហ្វូណននេះខ្ញុំថាលោកសានគាត់ណាជាការសម្ដែងឲ្យមើលឃើញថាអូគាត់ជាអ្នកជាតិនិយមហើយគាត់ជាអ្នកហ៊ានប្រឆាំងវៀតណាមប៉ុន្តែចំពោះខ្ញុំខ្ញុំថានៅពេលដែលមានសម្ដែងបែបហ្នឹងប្រកាសជានៅក្រោយឆាកហ្នឹងមានបញ្ជូនមន្ត្រីរបស់ខ្លួនក្នុងការទៅជួបមួយវៀតណាមឬក៏មានការរៀបចំឲ្យមានការសរុបស្រួលឲ្យក៏ដោះស្រាយជាមួយប្រទេសវៀតណាមជាបន្តបន្ទាប់ទៅលើបញ្ហាប្រៃហ្វូណននេះសុខេងបាទចាលោកមុនទៀងនេះខ្ញុំឃើញនៅលើបណ្ដាញសង្គមមានការលើកឡើងនៅទស្សនៈចម្រោះមានទាំងគាំទ្រការជីកប្រេកហ្វូណននឹងដោយលើកឡើងក្រុមហេតផលថាមានប្រយោជន៍ជួយក្នុងការដឹកជញ្ជូនក្នុងការនាំទំនិញចេញអីជាដើមហើយទស្សនៈខ្លះទៀតហ្នឹងក៏មិនគាំទ្រក្រុមហេតផលអីផ្សេងផ្សេងចឹងទៅអញ្ចឹងសម្រាប់លោកវិញការជីកប្រេកហ្វូណននឹងជីកបែបម៉េចឲ្យចំណេញដល់កម្ពុជាហើយបើជីកបែបម៉េចវិញដែលមិនចំណេញចាសូមជឿសូមអរគុណសុខេងខ្ញុំថាជាសំណួរមួយសំខាន់ប៉ុន្តែខ្ញុំចង់បកក្រោយបន្តិចចំពោះខ្ញុំតាក់ទងទៅនឹងទស្សនៈទាំងពីរទស្សនៈថាគាំទ្រវៀតណាមនៅក្នុងការរៀបរៀងនៃការជីកហ្នឹងឬក៏ប្រឆាំងទៅនឹងគម្រោងនៃការជីកប្រេងហ្វូណនហ្នឹងខ្ញុំថាជាទស្សនៈមួយរណបវៀតណាមប៉ុន្តែទស្សនៈមួយទៀតដែលថាត្រូវទៅជីកហ្នឹងហាក់ដូចចំពោះខ្ញុំហាក់ដូចជារណបចិនព្រោះចិនជាអ្នកជំរុញជីកហើយចិនជាអ្នកផ្តល់លុយកម្ចីហើយដូចជាទៅចំពោះខ្ញុំខ្ញុំថាมันច្បាស់ថាតើចិនគិតអំពីផលប្រយោជន៍ខ្មែរជាជាងផលប្រយោជន៍ខ្លួនឬក៏អត់ប៉ុន្តែជាប្រវត្តិរបស់ចិនយើងឃើញនៅក្នុងប្រទេសណាក៏ដោយគឺការធ្វើអីក៏ដោយចិនធ្វើអីក៏ដោយគឺដើម្បីផលប្រយោជន៍សេដ្ឋកិច្ចហើយជាប្រវត្តិសាស្ត្រចិនអាចដែរជួយប្រទេសណាមួយក្នុងការរៀបរៀងនៃការឈ្លានពានពីសត្រូវពីបញ្ហាការជាតិជែកពីប្រទេសជិតខាងគឺចិនគិតតែពីរឿងផលប្រយោជន៍សេដ្ឋកិច្ចទេខ្ញុំឧទាហរណ៍សម័យខ្មែរក្រហមចិនជាប្រទេសមួយដែលគ្រប់គ្រងខ្មែរក្រហមពេញទំហឹងនៅក្នុងប្រទេសកម្ពុជានៅពេលដែលវៀតណាមលើកទ័ពឈ្លានពានប្រទេសកម្ពុជាបណ្ដេញខ្មែរក្រហមចេញយើងឃើញជាក់ស្ដែងចិនអាចមានបញ្ជូនទ័ពមកជួយខ្មែរក្រហមទប់ស្កាត់វៀតណាមចិននៅពេលនោះចិនមានលើកទ័ពវាយវៀតណាមខាងជើងអីចឹងប៉ុន្តែចំណុចនោះมันមានន័យថាខ្លួនឯងបានលើកទ័ពមកការពារមេនងខ្មែរក្រហមហ្នឹងហើយខ្លួនឯងដែលវាយចូលវៀតណាមខាងជើងហ្នឹងគឺក្នុងគោលបំណងប្រហែលជាគម្រោងនៃការចង់ដាក់ទ័ពទ្រុតត្រាទឹកដីខ្លះនៅក្នុងប្រទេសវៀតណាមដើម្បីជាផលប្រយោជន៍របស់ខ្លួនដែរអញ្ចឹងរឿងទស្សនៈនៃការរុញគ្នានេះខ្ញុំមានការបារម្ភថាខ្មែរយើងវាអត់មានចំហនៃការឯករាជ្យខ្លួនឯងគឺព្យាយាមរើសយកចំហមួយប៉ុន្តែចំហណាមួយក៏ដោយគឺក្នុងចំហទាំងពីរហ្នឹងគឺមួយរណបយួនមួយរណបចិនអាហ្នឹងជាចំណុចដែលខ្ញុំមានការបារម្ភហើយខ្ញុំមានការចាប់អារម្មណ៍នៅក្នុងទស្សនៈទាំងពីរនេះប៉ុន្តែតើតើនឹងសនួរសុខេងលើកឡើងមិនហ្នឹងថាជីករបៀបម៉េចសំខាន់ហើយមានប្រយោជន៍ចំពោះខ្មែរជាងទីមួយខ្ញុំចំពោះខ្ញុំខ្ញុំថាបើប្រទេសកម្ពុជាមានប្រេកជីកហ្នឹងចំពោះខ្ញុំខ្ញុំថាវាអាចមានផលប្រយោជន៍ចំពោះប្រជាប្រដ្ឋខ្មែរដែរប៉ុន្តែយើងក៏ត្រូវគិតអំពីវិធីជីកថាធ្វើយ៉ាងម៉េចដើម្បីការមានផលប្រយោជន៍ទៀតដោយសុខេងលើកឡើងសំណួរនេះហើយចំពោះខ្ញុំខ្ញុំថាប្រហែលជាមានយុទ្ធសាស្ត្រផ្សេងនៅក្នុងការគិតវាពីការធ្វើរណបបរទេសតាមរយៈការខ្ចីលុយហ្នឹងខ្ញុំថាប្រសិនបើរដ្ឋាភិបាលចាប់ផ្ដើមគិត
អំពីការរៀបចំផែនការយើកុំកំគិតជីកភ្លាមៗយើគិតថាអូអូខេយើត្រូវការ1700លានដុល្លារអាមេរិកដើម្បីជីកប្រជិកហ្វូណនហ្នឹងដូច្នេះទៅរដ្ឋាភិបាលអាចចាប់ផ្ដើមធ្វើផែនការហ្នឹងប្រហែលឆ្នាំ10ឆ្នាំឬក៏20ឆ្នាំហើយខ្ញុំឧទាហរណ៍ថាបើសិនបើរដ្ឋាភិបាលសន្សំលុយមួយឆ្នាំ100លានដុល្លារក្នុងបំរុងជាលុយបំរុងទុកជីកប្រជិកហ្វូណនហ្នឹងអញ្ចឹងរដ្ឋាភិបាលត្រូវចំណាយពេលតែ17ឆ្នាំឯងគឺមានគ្រប់1700លានដុល្លារហើយសម្រាប់រដ្ឋាភិបាលមួយដោយប្រទេសកម្ពុជាអញ្ចឹងគឺមួយឆ្នាំ100លានដុល្លារជាលុយតិចតួចបំផុតនៅក្នុងចំណោមថវិកាជាតិដែលរដ្ឋាភិបាលចំណាយពី5000ទៅ8000លានដុល្លារក្នុងមួយឆ្នាំដូច្នេះទៅបើសិនបើយើងធ្វើផែនការ17ឆ្នាំយើងមានលុយខ្លួនឯងនៅក្នុងការជីកប្រេកហ្វូណនហើយយើងមិនរណោបទេហើយយើងជីកភ្លាមយើងអាចគ្រប់គ្រងខ្លួនឯងហើយយើងអាចយកលុយយកផលប្រយោជន៍របស់ខ្លួនឯងបានភ្លាមៗបើសិនបើគម្រោងរដ្ឋាភិបាលបច្ចុប្បន្ននេះគឺចំណាយលុយ1700លានដុល្លារជាលុយខ្ចីចិននៅក្នុងកម្រិតការប្រាក់មួយខ្ពស់ហើយបើតួលេខនៃធនាគារពិភពលោកក្នុងឆ្នាំ2022គឺការប្រាក់ដែលប្រទេសកម្ពុជាខ្ចីលុយវិចិនហ្នឹងគឺ 4.3% ក្នុងមួយឆ្នាំអញ្ចឹងវាខាតការប្រាក់ផងហើយគម្រោងជីក1700លាននឹងចប់គឺប្រេកនឹងប្រគល់ឲ្យចិនគ្រប់គ្រងក្នុងរយៈពេល50ឆ្នាំហើយចំពោះខ្ញុំថាជាការខាត់បងផលប្រយោជន៍ឲ្យធំធេងដូច្នេះទៅបើយើងចំណាយពេលដល់17ឆ្នាំយើងជីកប្រេកបានហើយជារបស់យើងខ្ញុំថាជារឿងមួយប្រសើរហើយវិធានការឬក៏យុទ្ធសាស្ត្របែបហ្នឹងនៅក្នុងប្រទេសមួយចំនួនគេប្រើឧទាហរណ៍ដូចប្រទេសម៉ាឡេស៊ីអញ្ចឹងគេមានផែនការគេធ្វើកំពង់ផែអន្តរជាតិមួយដ៏ធំដែលមានចំណាយលុយ40,000លានដុល្លារហើយពេលនោះគឺអ្នកនយោបាយខ្លះប្រងខ្ចីលុយពីចិនប៉ុន្តែទីផុតរដ្ឋាភិបាលប្រទេសម៉ាឡេស៊ីហ្នឹងគឺគេសម្រេចធ្វើការអន្សំលុយខ្លួនឯងគឺមួយឆ្នាំ1000លានដុល្លារសម្រាប់ធ្វើកំពង់ផែហ្នឹងអញ្ចឹងគេត្រូវចំណាយពេល40ឆ្នាំនៅក្នុងការគ្រប់ផែនការដើម្បីធ្វើកំពង់ផែធំហ្នឹងហើយសំណួរអាចបច្រាស់មកវិញថាបើយើងចាំ17ឆ្នាំវាយូរហ៎ប៉ុន្តែចំពោះខ្ញុំខ្ញុំថាចាំ17ឆ្នាំដើម្បីបានប្រេកជីកហ្វូណនជារបស់ខ្មែរពិតប្រាកដជាជាងជីកនៅពេលបច្ចុប្បន្នហើយឲ្យចិនគ្រប់គ្រង50ឆ្នាំអាហ្នឹងទី1ទី2បើយើងអត់មានប្រេកជីកហ្វូណនក្នុងរយៈពេល17ឆ្នាំនេះវាមានអីខុសប្រមាណនៅពេលដែលខ្មែររាប់100ឆ្នាំមកហើយអត់តមានប្រេកជីកហ្វូណនហ្នឹងអញ្ចឹងខ្ញុំថាការព្រម17ឆ្នាំនេះមិនមែនជារឿងអាក្រក់ប៉ុន្តែជារឿងល្អហើយសម្រាប់ផលប្រយោជន៍យូរអង្វែងរបស់ខ្មែរទៅវិញបាទចាលោកមុនទៀងស្ដាប់ទៅលោកដូចជាមានការបារម្ភនៅការដែលរដ្ឋាភិបាលកម្ពុជាខ្ចីលុយពីប្រទេសចិនហេតុអីបានជាបារម្ភចាចំណុចនឹងក៏ជាចំណុចមួយសំខាន់ដែរសុខេងព្រោះការខ្ចីលុយពីប្រទេសចិនខ្ញុំថាអញ្ចឹងគឺការប្រាក់ខ្ពស់ 4.3% ហើយជាទូទៅការសិក្សានានាបង្ហាញថាអ្នកប្រទេសដែលខ្ចីលុយពីចិនហ្នឹងគឺទទួលរងនឹងការបង់ការប្រាក់ពី3ទៅ6%ហើយបើយើងមើលប្រទេសកម្ពុជាយើងក្នុងរបាយការណ៍របស់ធនាគារពិភពលោកឆ្នាំ2022គឺ 4.3% ប៉ុន្តែក្នុងពេលជាមួយគ្នាហ្នឹងបើយើងមើលរបាយការណ៍នៃកម្ចីលុយរបស់ប្រទេសកម្ពុជាពីបណ្ដាប្រទេសសេរីមានអាមេរិកជប៉ុននិងសហគមន៍អឺរ៉ុបឬក៏កូរ៉េខាងត្បូងហើយនឹងមានស្ថាប័នហិរញ្ញវត្ថុអន្តរជាតិដូច IMF ធនាគារអាស៊ី ADB និងធនាគារពិភពលោក World Bank ជាដើមអញ្ចឹងគឺការប្រាក់ចន្លោះពី1ទៅ2%ទេដូច្នេះទៅវាថោកជាងការប្រាក់ពីចិនឆ្ងាយប៉ុន្តែមូលហេតុអីបានជាប្រទេសកម្ពុជាខ្ចីលុយនៅតែចូលចិត្តខ្ចីលុយពីចិនចំណុចទី1បើខ្ចីលុយពីប្លុកសេរីពីបណ្ដាប្រទេសសេរីគឺគេតម្រូវឲ្យមានការគោរពនៅគោលការណ៍ប្រជាធិបតេយ្យសេរីភូប៉ា
នឹងគ្រប់នៅការគ្រប់សិទ្ធិនោះសេរីភាពចេញទេអីចឹងហើយពេលហ្នឹងគឺរដ្ឋាភិបាលបច្ចុប្បន្នហ្នឹងយល់ថាបើសិនមានការបោះឆ្នោតសេរីទៅតាមគោលការណ៍ជាតិខ្លួនឯងអត់អាចជ្រះឆ្នោតទេអញ្ចឹងខ្លួនឯងអត់អាចធ្វើបានអញ្ចឹងខ្លួនឯងមានតែប្រើវិធានការកម្ចាត់សកម្មជនសិទ្ធិមនុស្សហើយកម្ចាត់ក្រុមបកប្រឆាំងដូចនេះទៅកាលណាខ្លួនឯងចាត់វិធានការអញ្ចឹងអត់អាចជួយលុយពីបណ្ដាប្រទេសសេរីនឹងបានទេហើយអញ្ចឹងងាកទៅខ្ចីចិនខ្ចីចិនការប្រាក់ថ្លៃខាតពីណាគឺខាតជាតិខាតប្រជាពលរដ្ឋហើយដូចខ្ញុំលើកឧទាហរណ៍ 4.3% ហើយបច្ចុប្បន្ននេះប្រទេសកម្ពុជាជាប្រាក់លុយចិនប្រមាណជា 5,000 លានដុល្លារបើគាត់ណាខ្ញុំធ្វើការគណនាថ្លៃការប្រាក់ហ្នឹងប្រទេសកម្ពុជាបង់ការប្រាក់ទៅចិនហ្នឹងមួយឆ្នាំប្រហែលជា215លានដុល្លារបើយើងគិតមើលបើយក215លានដុល្លារហ្នឹងយល់ថាខ្ចីលុយពីបណ្ដាប្លុកសេរីវាអស់ប្រហែលជា70លានដុល្លារក្នុងមួយឆ្នាំអញ្ចឹងយើងចំណេញប្រហែលជាជាង100លានដុល្លារជិត200លានដុល្លារហើយបើយើងចូលជិត200លានដុល្លារយកមកអភិវឌ្ឍន៍ទីពេទ្យឲ្យល្អឲ្យប្រជាប្រដ្ឋមានជំនឿចិត្តទៅលើទីពេទ្យបើមានផលប្រយោជន៍ចំពោះប្រជាប្រដ្ឋប៉ុន្តែរដ្ឋាភិបាលផ្ទុយទៅវិញអត់ធ្វើអញ្ចឹងឯងសិតចិត្តខ្ចីលុយវិចិនទីមួយខាតការប្រាក់ខាតប្រយោជន៍ជាតិហើយវាធ្វើឲ្យប៉ះពាល់ដល់សេដ្ឋកិច្ចសង្គមរបស់ប្រជាប្រដ្ឋដូចខ្ញុំលើកឡើងអំបញ្ញមិញទី2ប្រទេសចិនអត់មានការត្រួតពិនិត្យអីគោលការណ៍តម្លាភាពឲ្យដូចប្រទេសស្រីដូច្នេះរដ្ឋាភិបាលអាចប្រព្រឹត្តអំពើពុករលួយស្រីចិត្តដូច្នេះហើយខ្ញុំថាប្រហែលជាចំណុចទាំងពីរនេះហើយបានរដ្ឋាភិបាលជួយចិត្តខ្ជិលលុយពីចិនជាជាងខ្ជិលលុយពីប្រភពផ្សេងអានឹងតកតនឹងប្រេកហ្វូណនដែលខ្ញុំចង់លើកសុខេងប៉ុន្តែចំណុចមួយទៀតដែលខ្ញុំលើកឡើងខាងដើមហ្នឹងគឺព្រឹត្តិការណ៍ចាប់ខ្លួនប្រធានគណៈបកកម្លាំងជាតិនេះខ្ញុំថាជាព្រឹត្តិការណ៍មួយទៀតដែលបង្ហាញថារដ្ឋាភិបាលលោកហ៊ុនម៉ាណែតនេះមិនមែនជារដ្ឋាភិបាលឡើងមកដើម្បីកែតម្រង់ដើម្បីស្ដារនៅមុខមាត់ប្រទេសកម្ពុជាហើយនឹងគិតគូរកែតម្រង់ដើម្បីផលប្រយោជន៍ប្រជាប្រដ្ឋទេប៉ុន្តែជារដ្ឋាភិបាលដែលបន្តវេនពីឪពុកហ្នឹងគឺអនុវត្តនៅកន្លងផ្លាច់ការអនុវត្តនៅវិធានការនៃផ្លាច់ការដោយឪពុករបស់គាត់ហើយដូចទៅវាបង្ហាញថាយ៉ាងម៉េចបង្ហាញថាអ្វីដែលប្រជាប្រដ្ឋធ្លាប់រងទុក្ខវេទនានៅក្នុងសម័យដែលពួកគាត់កាន់អំណាចគឺនៅតែបន្តរងទុក្ខវេទនាតទៅទៀតរឿងខ្លះប្រជាពលរដ្ឋអត់មើលឃើញអំពីផលប៉ះពាល់នៃការដឹកនាំផលប៉ះពាល់នៃការកាន់អំណាចដោយខ្វះគោលការណ៍ប្រជាធិបតេយ្យហ្នឹងទេគាត់មើលទៅដូចថាធម្មតាប៉ុន្តែដល់យូរទៅផលប៉ះពាល់ហ្នឹងវាកើតឡើងចំពោះគាត់ខ្ញុំឧទាហរណ៍លោកហ៊ុនសែនកាន់អំណាច40ឆ្នាំអ្នកខ្លះអត់មើលឃើញថាប៉ះពាល់យ៉ាងម៉េចទេប៉ុន្តែឥឡូវលទ្ធផលហុចឲ្យឃើញហើយគឺទីមួយក៏រងគ្រោះដោយសារក្រុមហ៊ុនចាញ់បោកក្រុមហ៊ុនមួយចំនួនយើងឃើញហ្នឹងក្រុមហ៊ុនដីធ្លីរបស់លេងចណារបស់លេងនវត្រាក្រុមហ៊ុនអុកញ៉ាមួយចំនួនហើយអ្នកខ្លះទៀតចាញ់បោកភាគហ៊ុននៅក្នុងក្រុមហ៊ុន CIC ក្រុមហ៊ុនមួយចំនួននេះទៀតឡើងឡើងហើយប្រព័ន្ធយុត្តិធម៌អត់អាចធានានៅអត្ថប្រយោជន៍នៅលុយកាក់នៅផលប្រយោជន៍ដែលយើងមាននៅក្នុងក្រុមហ៊ុននៅគោលដែលយើងមានពាក់ព័ន្ធជាមួយក្រុមហ៊ុនទាំងអស់ហ្នឹងឯងអាហ្នឹងដោយសារអីដោយសារផលប៉ះពាល់ហ្នឹងគឺវាកើតឡើងអំពីការគ្រប់គ្រងអំណាចផ្លាច់ការហ្នឹងហើយយើងការដំបូងយើងអត់ប៉ះពាល់យើងមើលអត់ឃើញទេដល់ពេលឥឡូវយើងប៉ះពាល់សំណួរសួរថាយើងរត់ទៅរកស្ថាប័នណាដើម្បីប្រយុទ្ធធរយើងគឺយើងអត់មានឱកាសអត់មានកន្លែងតែម្ដងអញ្ចឹងប្រទេសហ្នឹងគ្រប់គ្រងដោយរបបផ្លាច់ការគឺយើងរងគ្រោះបែបហ្នឹងហើយឧទាហរណ៍មួយទៀតហ្នឹងគឺរដ្ឋាភិបាលមួយដែលពុករលួយវាធ្វើឲ្យសេវាកម្មសាធារណៈខ្សោយខ្ញុំឧទាហរណ៍តែមួយទេឧទាហរណ៍ដូចមន្ទីរពេទ្យអីចឹងខ្សោយយើងឃើញមនុស្សអ្នកខ្លះមិនត្រូវស្លាប់ប៉ុន្តែដោយសារតែមន្ទីរពេទ្យនឹងខ្សោយប
ពេលដឹងអត់សិលធម៌គឺស្លាប់យើងបងប្អូនឯនៅរស់គឺមិនអស់ចិត្តអាហ្នឹងហើយគឺផលប៉ះពាល់នៃការដឹកនាំដូច្នេះទៅការចាប់ប្រធានគណៈកម្លាំងជាតិនេះចំពោះខ្ញុំជារឿងគួរឲ្យសោកស្ដាយមួយទៀតដែលរដ្ឋាភិបាលកំពុងតែបន្តនៅចរន្តផ្លាច់ការនិងកលោផ្លាច់ការហើយវាបង្កើតនៅផលប៉ះពាល់ជាប្រវត្តិកាន់តែធ្ងន់ឡើងធ្ងន់ឡើងបាទចាលោកមុនទៀងមុននឹងបញ្ចប់ព្រឹត្តិការណ៍ជាតិតើលោកមានទស្សនៈអីក្នុងសប្ដាហ៍នេះដើម្បីចែករំលែកទៅកាន់ប្រិមិត្តចេះសុំជេងជ្រើសឱកាសនេះខ្ញុំក៏ចង់ទាញការចាប់អរំពីប្រជាប្រដ្ឋខ្មែរដែរថាការដែលយើងចេះថានាំនេះអប់រំកូនចៅតនេះថាកុំឲ្យរវល់រឿងនយោបាយកូននៅឆ្ងាយពីនយោបាយដើម្បីសេចក្តីសុខផ្ទាល់ខ្លួនហ្នឹងខ្ញុំថាជាការគិតខុសឆ្គងឧទាហរណ៍ដូចយើងនៅក្នុងផ្ទះមួយហើយដល់ផ្ទះនឹងមានបញ្ហាអីយើងជាសមាជិកគ្រួសារនិយាយថាមិនខ្វល់ទេអាហ្នឹងរឿងឪពុកម្ដាយឬក៏រឿងបងបងរបស់យើងអីចឹងយើងមិនខ្វល់ទេប៉ុន្តែយើងនៅក្នុងផ្ទះហ្នឹងដែរដូច្នេះទៅយើងរងអបាយកម្មហ្នឹងដែរហ្នឹងទី1ទី2ជួនកាលយើងទៅនិយាយប្រាប់គេអ្នកជិតខាងថាអូខ្ញុំមិនខ្វល់ហ្នឹងរឿងឪពុកម្ដាយខ្ញុំអីចឹងអាហ្នឹងគេថាកូនហ្នឹងគឺជាកូនចៅអង្សៀកូនហ្នឹងគឺកូនមជ្ឈិតអនអញ្ចឹងនៅក្នុងសង្គមដែរជួនកាលយើងនិយាយថាអូយើងមិនខ្វល់រឿងយោបាយបបោទេគឺអ្នកចេះទាំងគេស្រាប់ឬគេថាអូយើងជាមនុស្សចោលអសៀតយើងជាមនុស្សដែលមិនចេះឈឺឆាមិនចេះជួយគ្នាជាមនុស្សដែលរស់យកតែរួយខ្លួនអាហ្នឹងវាជារឿងមិនល្អអាហ្នឹងចំណុចទី1ចំណុចទី2យើងមិនខលមែនរឿងនយោបាយប៉ុន្តែសប្តាហ៍ថ្ងៃនេះអ្នកនយោបាយជាអ្នកគ្រប់គ្រងសង្គមហើយអ្នកនយោបាយជាអ្នកធ្វើឲ្យយើងប៉ះពាល់ឧទាហរណ៍អ្នកនយោបាយលុបបង្អ្នកនយោបាយលុបតលេដល់ទីផុតពេលអតិហោដូចនៅភ្នំពេញនៅអ្នករស់នៅក្នុងទីក្រុងភ្នំពេញអញ្ចឹងពេលភ្លៀងធ្លាក់ពេលអីមកស្ទះលូស្ទះអីគឺផលប៉ះពាល់ដល់អ្នកគ្នាអាហ្នឹងចំណុចទី1ចំណុចទី2អតិហោអ្នកនយោបាយមកខ្វល់អ្នកនយោបាយពុកកលួយជាមួយនឹងឈ្មោះកាប់ឈើកាប់អីដល់អញ្ចឹងទៅដល់យើងរងកម្ដៅរងអីយើងវេទនាដល់អ្នកគ្នាហើយមួយទៀតដូចខ្ញុំលើកឡើងរឿងពេទ្យរឿងតឡាការអីជាដើមអ្នកនយោបាយពួកកលួយជាមួយតឡាការអញ្ចឹងដណ្ដាមានលុយនឹងឈ្នះអញ្ចឹងអ្នកដែលរងគ្រោះគឺអ្នកអត់លុយអញ្ចឹងយើងជាប្រជាប្រដ្ឋហ្នឹងយើងរងគ្រោះអ្នកនយោបាយពួកកលួយអត់យកលុយជាតិហ្នឹងទៅអភិវឌ្ឍន៍ទីពេទ្យហ្នឹងឲ្យវាទំនើបទៅបរិងអសិលធម៌ពេទ្យហ្នឹងឲ្យថ្លៃថ្លោឲ្យមានការទូកទៅហើយយើងថាយើងមិនរវល់ទេដល់មិនរវល់អ្នកនយោបាយធ្វើអីសេចក្ដីដល់ធ្វើអីសេចក្ដីពេទ្យតុនខ្សោយគ្រូពេទ្យមានសិលធម៌អន់អត់ទទួលខុសត្រូវដល់ពេលយើងឈឺយើងទៅពេទ្យយើងរងគ្រោះដូច្នេះទៅខ្ញុំថាចំណុចទាំងអស់នេះគឺចាប់ប្រើមឡើងវិញចាប់ប្រើមគិតឡើងវិញហើយលើកទឹកចិត្តកូនចៅបងប្អូននឹងឲ្យចាប់ប្រើមចាប់អារម្មណ៍រឿងនយោបាយចាប់ប្រើមចូលរួមឬក៏យល់ដឹងរឿងកិច្ចការសង្គមប៉ុន្តែបើសិនមកយើងយល់ថាអូការចូលរួមធ្វើនេះធ្វើនោះយើងគ្រោះថ្នាក់ខ្ញុំថាបើសិនជាយើងមិនអាចចូលរួមជួយធ្វើសកម្មភាពអីបានយ៉ាងហោចណាស់ទី1ធ្វើខ្លួនយើងឲ្យទៅជាមនុស្សមានសេចក្តីថ្លៃថ្នូរមានសេចក្តីថ្លៃថ្នូរមានន័យយ៉ាងម៉េចមានន័យថាយើងកុំទៅគ្រប់គ្រងជនពុករលួយកុំទៅគ្រប់គ្រងជនប្រជាយើងព្យាយាមដើរឆ្ងាយព្យាយាមបញ្ជាអាហ្នឹងចំណុចទី1ចំណុចទី2យើងនាំគ្នាធ្វើអ្វីដែលយើងអាចធ្វើបានឧទាហរណ៍នៅក្នុងផ្ទះហើយជួបមួយមិត្តភក្តិយើងត្រូវមើលឃើញថាអូទាំងវើនេះវាអាចយុត្តិធម៌ណាទាំងវើឧទាហរណ៍ដូចអ្នកទៅទិញផ្ទះទិញដីអីនៅក្រុមហ៊ុនលេងនវត្ត្រាអញ្ចឹងយើងបងលុយប្រជាប្រដ្ឋខ្ចីលុយធនាគារបងលុយផ្ដាច់ទិញចង់បានផ្ទះប៉ុន្តែទីផុតក្រុមហ៊ុនអត់មានផ្ទះឲ្យហើយក្រុមហ៊ុនហ្នឹងបែរតែជាធ្វើកងតាផ្សេងឲ្យដីទៅវិញអញ្ចឹងមកថាយើងទៅផ្សារយើងចង់បានរបស់ដែលយើងចង់បានដល់ពេលយើងបងលុយហើយស្រាប់តែគេឲ្យរបស់ផ្សេងអាហ្នឹងយើងយ៉ាងម៉េចដែរអញ្ចឹងយើងយករឿងអញ្ចឹងមកបដោះគំនិតកូនចៅយើងបបដោះគ
ក្មេងៗយើងហើយគាត់និយាយជាមួយសមាជិកគ្រួសារថាអាហ្នឹងវាជារឿងថប់ទាបវាជារឿងមិនល្អខ្ញុំថាកាលណាយើងនាំវាផ្សព្វផ្សាយបែបអស់ហ្នឹងគឺវាធ្វើឲ្យសង្គមយើងចាប់ផ្ដើមមានការផ្លាស់ប្ដូរផ្នត់គំនិតនៅក្នុងសង្គមខ្លះគេអាចធ្វើការប្រែប្រួលបានតាមរយៈផ្នត់គំនិតប្រជាពលរដ្ឋហ្នឹងអញ្ចឹងឧទាហរណ៍នៅប្រទេសសេប៊ីសម័យមេដឹកនាំប្រៃកាមីឡូសូវិចគឺប្រជាពលរដ្ឋអត់អាចនិយាយកាត់ហើយពេលនោះប្រជាពលរដ្ឋក៏ទៅសេសាលើលុយជាតិរបស់គេហ្នឹងក៏ទៅសេសាថាមីឡូសូវិចប្រៃកាមីឡូសូវិចពុកលួយដល់អញ្ចឹងទៅប្រជាប្រដ្ឋទើសចិត្តអីក៏ទៅសេសាលើលុយយ៉ាងដល់លុយគាត់យកទៅចាយទៅលុយហ្នឹងវាចរាចរពីមួយទៅមួយប្រជាប្រដ្ឋកាន់តែឃើញហើយប្រជាប្រដ្ឋកាន់តែមានមធ្យោបាយនៃការចូលរួមនៅក្នុងការទៅសេសាហ្នឹងរដ្ឋាភិបាលពេលតែបិទគតុបមិនឲ្យប្រជាប្រដ្ឋខ្លួនឯងបញ្ចេញមតិប៉ុន្តែប្រជាប្រដ្ឋរហូតវិធីផ្សេងនៃការបញ្ចេញមតិឲ្យមានប្រសិទ្ធភាពទៀតដូច្នេះទៅខ្ញុំថាឲ្យតែយើងតាំងចិត្តនៃការចូលរួមជួយសង្គមគឺវាមានមធ្យោបាយច្រើនដែលយើងអាចនឹងធ្វើបានបាទចា៎អញ្ចឹងយើងឆ្លេះពីព្រឹត្តិការណ៍ជាតិប៉ុណ្ណេះយើងសូមបន្តមកចាប់អារម្មណ៍ពីព្រឹត្តិការណ៍អន្តរជាតិវិញម្ដងបាទសូមអរគុណសុខេងនៅក្នុងព័ត៌មានអន្តរជាតិដែលខ្ញុំចាប់អារម្មណ៍គឺខ្ញុំចង់លើកយកនៅចំណុច2គឺទី1ការវិវត្តខ្លះនៅក្នុងសង្គ្រាមនៃប្រទេសអ៊ុយក្រែនហើយនិងទី2គឺព្រឹត្តិការណ៍នៅប្រទេសភូមាបាទចា៎អញ្ចឹងសូមអញ្ជើញពីព្រឹត្តិការណ៍សង្គ្រាមអ៊ុយក្រែនមុនចា៎សុខេងនៅក្នុងសប្តាហ៍នេះគឺសង្គ្រាមនៅប្រទេសអ៊ុយក្រែនហ្នឹងគឺហាក់ដូចជាអត់មានអីការវិវត្តថ្មីទេគឺចង់និយាយថាបើយើងមើលព័ត៌មានផ្សេងផ្សេងហ្នឹងគឺស្ថានភាពនៃការប្រទែងប្រទង់រវាងកងកម្លាំងនៃកងយោធារុស្ស៊ីនិងកងយោធាអ៊ុយក្រែនហ្នឹងគឺវាស្ថិតនៅក្នុងភាពប្រទែងប្រទង់គ្នានៅឡើយទេប៉ុន្តែក៏មានព័ត៌មានផ្សេងផ្សេងបានបង្ហាញថាកងទ័ពរុស្ស៊ីបានវាយកនៅបាននៅទីក្រុងតូចតូចគឺភូមិតូចតូចខ្លះពីកងទ័ពអ៊ុយក្រែនប៉ុន្តែស្អីខ្ញុំចំណុចដែលខ្ញុំចង់ធ្វើការចាប់អារម្មណ៍នោះគឺចំណុចទី1គឺប្រធានដីចិនបានធ្វើទស្សនកិច្ចនៅប្រទេសបារាំងហើយនៅក្នុងឱកាសនោះគឺប្រធានដីបារាំងក៏បានស្នើឲ្យប្រទេសចិននឹងដាក់សម្ពាធទៅលើប្រទេសរុស្ស៊ីដើម្បីបញ្ចប់សង្គ្រាមហើយចិនក៏បានបដិសេធថាខ្លួនមិនពាក់ព័ន្ធទៅនឹងរុស្ស៊ីទេប៉ុន្តែសហរដ្ឋអាមេរិកនិងសហព័ន្ធបានបង្ហាញនៅផ្ោះការងារនេះថាចិនបានជួយផ្គត់ផ្គង់សភាវុធដោយគោមានការគ្រប់គ្រងប្រទេសរុស្ស៊ីនៅក្នុងសង្គ្រាមនេះហើយក្រៅពីតំណាងទស្សនកិច្ចនៃប្រទេសដីចិនហ្នឹងប្រទេសដីបារាំងក៏មានការអំពាវនាវទៅដល់សមាជិកនៃអង្គការ NATO ដែលមានបារាំងជាសមាជិកដែរហ្នឹងថាប្រសិនបើមានការវិវត្តចាំបាច់នៅក្នុងសង្គ្រាមអ៊ុយក្រែននេះមានន័យថាប្រសិនបើកងទ័ពរុស្ស៊ីអាចរុលមកមុខខ្លាំងគឺ NATO អាចពិចារណាទៅនឹងដាក់ទ័ពNATO ចូលទៅក្នុងអ៊ុយក្រែនហើយចំពោះខ្ញុំចំណុចនេះមានន័យថាពួកប្រចាំលោកឬក៏ក្រុមបណ្ដាប្រទេសលោកស្រីហ្នឹងគឺមិនសុខចិត្តឲ្យរុស្ស៊ីលេបត្បាក់យកអ៊ុយក្រែនបានទេហើយជាមួយគ្នានឹងដែរគឺលោកពូទីនប្រធានប្រទេសរុស្ស៊ីក៏បានឆ្លើយតបតាមរយៈនៃការបញ្ជាឲ្យកងទ័ពរបស់ខ្លួនហ្នឹងគឺធ្វើការវឹកហាត់ទៅលើការប្រើប្រាស់អាវុធនុយក្លេអ៊ែរតាក់ទិចគឺជាអាវុធមួយដែលមានឥទ្ធិពលដែលគេអាចប្រើដើម្បីសក្តានុពលក្នុងសង្គ្រាមប៉ុន្តែទោះបីយ៉ាងនឹងក៏ដោយក៏យើងមិនឃើញមានប្រតិកម្មអីពីបណ្ដាមេដឹកនាំនៃប្រទេសធំៗដែរប៉ុន្តែចំណុចដែលខ្ញុំចង់ធ្វើការកត់សម្គាល់ដែរគឺការវិឆ័យសម័យនេះគឺគេឃើញកងទ័ពប្រទេសអ៊ុយក្រែនហ្នឹងគឺបានធ្វើការវាយប្រហារតាមអាកាសហ្នឹងទៅលើទីក្រុងមួយនៃប្រទេសរុស្ស៊ីនៅជាប់ព្រំដែនប្រទេសអ៊ុយក្រែនមានន័យថានៅក្នុងខណៈដែល
កងទ័ពរុស្ស៊ីអាចរុលមកមុខបានខ្លះប៉ុន្តែកងទ័ពអ៊ុយក្រែនហ្នឹងក៏កាន់តែមានសមត្ថភាពខ្ពស់នៅក្នុងការទប់ទល់វិញដែរគឺជាការបង្ហាញហ្នឹងគឺថាមានលទ្ធភាពរហូតដល់អាចធ្វើការវាយប្រហារចូលទឹកដីរុស្ស៊ីបានបាទហើយសង្ឃឹមទីខ្ញុំលើកឡើងខាងដើមក្រៅពីអ៊ុយក្រែននេះក៏ខ្ញុំមានការចាប់អារម្មណ៍ទៅលើព្រឹត្តិការណ៍នៅក្នុងប្រទេសភូមាគឺមួយរយៈពេលនេះជាផ្សេងនៅក្នុងសប្តាហ៍នេះគឺព័ត៌មាននានាបានបង្ហាញអំពីការធ្លាក់ចុះនៃកងយោធាភូមាហ្នឹងកងយោធារដ្ឋាភិបាលភូមាហ្នឹងបានបន្ទាយនៃកងទ័ពរដ្ឋាភិបាលយោធាហ្នឹងបានធ្លាក់ចូលទៅក្នុងកណ្ដាប់ដៃនៃក្រុមតស៊ូជាបន្តបន្ទាប់ហើយជាការសង្កេតហ្នឹងគឺបណ្ដាញសារព័ត៌មានផ្សេងៗបានចុះផ្សាយថាក្រោយពីមានព្រឹត្តិការណ៍នៃការធ្វើរដ្ឋប្រហារកើតឡើងគឺសង្គ្រាមស៊ីវិលបានផ្ទុះនៅប្រទេសភូមាហ្នឹងហើយវាជាលើកដំបូងដែលក្រុមប្រឆាំងនៅក្នុងប្រទេសភូមាបានរួបរមគ្នាហើយបានបង្កើតនូវកងទ័ពឯកភាពមួយនៅក្នុងក្រុមប្រឆាំងហ្នឹងធ្វើការតបតលដោយកម្លាំងប្រដាប់អាវុធហើយជាលទ្ធផលគឺរហូតដល់ពេលនេះគឺកងកម្លាំងនៃក្រមអ្នកតស៊ូនឹងបានវាយសង្គ្រប់មកលើរដ្ឋាភិបាលយោធាហើយនិយាយឃើញថារដ្ឋាភិបាលយោធាភូមិមានការថមថយជាបន្តបន្ទាប់ហើយព្រឹត្តិការណ៍មួយទៀតដែលតកតងទៅនឹងប្រទេសភូមិដែរគឺរដ្ឋាភិបាលយោធាភូមិបានបដិសេធទៅនឹងសំណើលោកហ៊ុនសែនប្រធានប្រតិភូនៃប្រទេសកម្ពុជាដែលស្នើសុំជួបមេដឹកនាំបកប្រឆាំងភូមិគឺលោកស្រីអ៊ុំសានជីតាមរយៈវីដេអូអនឡាញនោះត្រូវបានបដិសេធដោយមេដឹកនាំយោធាភូមិការបដិសេធនេះគឺពុំមានការបញ្យលជាហេតុផលទេហើយចំណុចនេះសម្រាប់ខ្ញុំគឺជាការបង្ហាញឲ្យឃើញនៅចំណុចទី2ចំណុចទី1គឺរដ្ឋាភិបាលយោធាភូមិមិនឲ្យតម្លៃទៅលើលោកហ៊ុនសែនដោយការបដិសេធមិនបានផ្ដល់នូវហេតុផលជាក់លាក់ហើយចំណុចទី2ខ្ញុំគិតថានៅពេលដែលរដ្ឋាភិបាលយោធាភូមាថមថយកម្លាំងហើយបន្ទាយយោធារបស់ខ្លួនឯងមួយចំនួនបានស្ថិតនៅក្នុងការគ្រប់គ្រងរបស់កងកម្លាំងតស៊ូបន្តបន្ទាប់ហ្នឹងគឺរដ្ឋាភិបាលយោធាភូមាមានការប្រយ័ត្នប្រយែងឧទាហរណ៍ប្រសិនបើក្នុងស្ថានភាពបែបនេះគាត់មានការបង្ហាញនៅការបើកនៅសេរីភាពខ្លះដល់លោកស្រីអ៊ុំសានជីឧទាហរណ៍អនុញ្ញាតឲ្យជួបមេដឹកនាំបរទេសអញ្ចឹងវាអាចជាការធ្វើឲ្យអ្នកគាំទ្រគាត់ឬក៏កងកម្លាំងទាហានរបស់រដ្ឋាភិបាលកាន់តែមានការថមថយផ្លៃទឹកចិត្តហើយជាការលើកទឹកចិត្តទៅដល់ក្រុមតស៊ូកាន់តែមានទឹកចិត្តបន្ថែមទៀតនៅក្នុងការប្រយុទ្ធអានឹងជាការកោតសរសើររបស់ខ្ញុំសុខេងចាសសូមអរគុណលោកមុនទៀងសម្រាប់ការចំណាយពេលវេលាចូលរួមនិងលើកឡើងពីព្រឹត្តិការណ៍ជាតិនិងអន្តរជាតិចាសសូមអរគុណសូមជម្រាបលាចាសបាទសូមអរគុណសូមជម្រាបលាសុខេងបាទបាទលោកនេះជាទីមេត្រីកម្មវិធីផ្សាយព័ត៌មានប្រចាំថ្ងៃរបស់ VOD នៅពេលនេះចប់តែប៉ុណ្ណេះសហការីយើងខ្ញុំសូមថ្លែងអំណរគុណលោកអ្នកនាងដែលបានតាមដានទស្សនាសេចក្តីរីការរបស់ក្រុមការងារយើងខ្ញុំបាទ VOD ទទួលយកមតិរិះគន់ដើម្បីផលិតព័ត៌មានឲ្យកាន់តែស៊ីជម្រៅព័ត៌មានពិតនិងស៊ីជម្រៅគឺជាមូលដ្ឋានសម្រាប់ចិត្តត្រូវរបស់លោកអ្នកក្នុងជីវភាពរស់នៅប្រចាំថ្ងៃនិងការជ្រើសរើសមេដឹកនាំមេដឹកនាំដែលប្រើប្រព័ន្ធយុត្តិធម៌ធ្វើជាឧបករណ៍នយោបាយគឺជាការដើរផ្ទុយពីគន្លងប្រជាធិបតេយ្យនិងរដ្ឋធម្មនុញ្ញកម្ពុជាការដឹកនាំបែបគ្រួសារនិយមជំរុញឲ្យមានអំពើពុករលួយបែបប្រតិកក្រឡាគ្នាប្រទេសដែលញោមញីដោយអំពើពុករលួយកំណើនសេដ្ឋកិច្ចនិងការអភិវឌ្ឍជាតិស្ទើរតែទាំងអស់ធ្លាក់ក្នុងដៃក្រុមគ្រួសារអ្នកមានអំណាចរីឯពលរដ្ឋខ្លាចជាជនរងគ្រោះនៃអំពើពុករលួយតាមរដ្ឋធម្មនុញ្ញប្រជាពលរដ្ឋខ្មែរមានសិទ្ធិទទួលបានប្រព័ន្ធយុត្តិធម៌ឯករាជ្យនិងរស់នៅក្នុងសង្គមមួយប្រកបទៅដោយយុត្តិធម៌អំណាចតុលាការគឺជាអំណាចឯករាជ្យការពារសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋចំណែកតំណាងរាស្ត្រដែលអង្គុយក្នុងរដ្ឋសភាគឺជាតំណាងរបស់ប្រជាជាតិខ្មែរទាំងមូល
ពុំមែនជាតំណាងរបស់គណៈបកនយោបាយណាមួយនោះទេ។បាទគណៈនេះខ្ញុំបាទសែនសច្ចៈនិងសហការីផ្សាយសូមអរគុណនិងសូមជម្រាបលា។